びっくりびっくりびっくりមានន័យថាភ្ញាក់ផ្អើលមីណាសាこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅសិក្សាអំពីពាក្យ JLPT N4 បន្ថែមទៀតទាំងអស់គ្នានៅខាងចុងវីដេអូខ្ញុំនឹងមានកូនតេស្តតូចមួយដើម្បីសាកល្បងការចងចាំរបស់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចចូលរួមធ្វើតេស្តទាំងអស់គ្នាណាបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like ហើយនិង subscribe channel របស់ខ្ញុំផងでは早速始めましょうតើកុំឲ្យខាតពេលយូរចាប់តាមទាំងអស់គ្នាអញ្ចឹងពាក្យទី1របស់យើងនៅថ្ងៃនេះគឺអាកាំបូអាកាំបូអាកាំបូមានន័យថាកូនង៉ែតអញ្ចឹងកន្លែងនេះគឺយើងអានថាអាកាំបូកន្លែងអ៊ុននេះវាមានការបញ្ចេញសំឡេងបានច្រើនប៉ុន្តែកន្លែងនេះវាសារទៅនៅខាងក្រោយអក្សរអ៊ុននេះមានអក្សរបូអញ្ចឹងគឺយើងអានទៅជាសំឡេងម៉ូវិញព្រោះធម្មតាអក្សរនេះគឺយើងអានសំឡេងណូប៉ុន្តែនៅពេលដែលខាងក្រោយវាជាអក្សរបូអញ្ចឹងគឺយើងអានថាម៉ូវិញណាអញ្ចឹងវាទៅជាអាកាំបូណាបូយើងរៀងអូសសំឡេងវិញបន្តិចនោះចំពោះការអានអក្សរអ៊ុននេះគឺខ្ញុំបានបង្រៀនរួចហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅមើលបានអញ្ចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នាអាកាំបូអាកាំបូអាកាំបូមានន័យថាកូនង៉ែតចឹងលេងទៅមើលពាក្យបន្ទាប់អាជីអាជីអាជីមានន័យថាទ្វីបអាស៊ីចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នាអាជីអាជីអាជីមានន័យថាទ្វីបអាស៊ីចឹងឥឡូវយើងទៅមើលពាក្យបន្ទាប់accessory accessory មានន័យថាគ្រឿងអលង្ការនេះដូចជាកវិលអញ្ជៀនកអីហ្នឹងគឺយើងប្រើពាក្យ accessory ហ្នឹងឯងណាអញ្ចឹងលេងទៅរៀនអានទាំងអស់គ្នា accessory មានន័យថាគ្រឿងអលង្ការអញ្ចឹងលេងទៅមើលពាក្យបន្ទាប់ bell មានន័យថាកណ្ដឹងដូចជាកណ្ដឹងរោនៅសាលាមាននៅពេលដែលចេញលេងគេមានកណ្ដឹងរោអាហ្នឹងគឺយើងប្រើ bell ហ្នឹងឯងនោះឬក៏អាចជាកណ្ដឹងចុចដែលគេដាក់នៅលើតុអាហារឬហើយយើងទៅភោជនីយដ្ឋានអញ្ចឹងគេដាក់កណ្ដឹងមួយទៅនៅពេលយើងចង់ហៅបុគ្គលិកមកអញ្ចឹងយើងអាចចុចកណ្ដឹងហ្នឹងទៅគេមកអញ្ចឹងគេហៅ bell ですねចឹងយើងត្រៀមអានទាំងអស់គ្នា bell មានន័យថាកណ្ដឹងណាគឺជាពាក្យកម្ចីពីអង់គ្លេសចុះឥឡូវទៅមើលពាក្យបន្ទាប់បាយមានន័យថាដងឬក៏ទ្វេអញ្ចឹងកន្លែងដងនេះមានន័យថាមិន2ដង3ដង4ដងអញ្ចឹងយើងប្រើពាក្យបាយនឹងឯងណាឬក៏ទ្វេនេះមានន័យថាវាគុណនោះយើងអាចនិយាយថា2បាយ3បាយនេះយើងដាក់លេខពីខាងមុខយើងដាក់លេខខាងមុខបូកជាមួយនឹងពាក្យថាបាយមានន័យថា2ដង3ដងឬក៏4ដងអីចឹងទៅឧទាហរណ៍ថាយើងចង់និយាយពីរបស់អីមួយវាច្រើនជាង2ដងយើងអាចនិយាយថា2បាយនេះគឺយើងប្រើលេខពីមុខ2បាយនេះគឺបាយនឹងឯងនោះចុះលេងទៅរៀនអានទាំងអស់គ្នាបាយមានន័យថាដងឬក៏ទ្វេចុះលេងទៅមើលពាក្យបន្ទាប់びっくりមានន័យថាភ្ញាក់ផ្អើលអញ្ចឹងយើងអាចនិយាយថាびっくりしたមានន័យថាបានភ្ញាក់ផ្អើលឧទាហរណ៍ថាយើងអង្គុយមានគេមកពីខាងក្រោយបញ្ញាក់យើងអានឹងយើងថាびっくりしたយើងអាចនិយាយចឹងបានទេមានន័យថាយើងភ្ញាក់នោះគឺយើងប្រើពាក្យនឹងឯងណាចុះលេងទៅរៀនអានទាំងអស់គ្នាびっくりមានន័យថាភ្ញាក់ផ្អើលចុះលេងទៅមើលពាក្យបន្ទាប់ឈីរីមានន័យថាភូមិសាស្ត្រអញ្ចឹងពាក្យនេះគឺយើងអាចបូកពាក្យថា gaku នៅខាងក្រោយបានទៀតនោះឧទាហរណ៍ថា chirigaku មានន័យថាភូមិវិទ្យានេះដូចពេលយើងរៀននៅសាលាគឺយើងមានភូមិវិទ្យាជីវៈអីហ្នឹងគឺយើងដាក់ gaku ពីខាងក្រោយនេះអញ្ចឹង chiri គឺមានន័យថាភូមិសាស្ត្រនេះតើតូនទៅនឹងទីកន្លែងអីគេមួយអញ្ចឹងយើងប្រើពាក្យ chiri ហ្នឹងឯងនោះទីតាំងភូមិសាស្ត្រនេះ
ចឹងនៅពេលដែលយើងចង់និយាយថាភូមិវិជាយើងត្រូវដាក់ពាក្យ gaku ពីខាងក្រោយនេះ gaku នោះមកពីពាក្យ gakuse អក្សរ gaku អក្សរកាន់ជីហ្នឹងអញ្ចឹងយើងដាក់មកទៅជា chirigaku មានន័យថាភូមិវិជាណោះចឹងយើងទៅរៀនអានទាំងអស់គ្នា chiri មានន័យថាភូមិសាស្ត្រចឹងយើងទៅមើលពាក្យបន្ទាប់ chui មានន័យថាប្រុងប្រយ័ត្នអញ្ចឹងពាក្យនេះគឺយើងអាចបកបានផ្សេងទៀតមិនមែនបកបានតែប្រុងប្រយ័ត្នទេយើងអាចបកថាប្រមានក៏បានដែរឧទាហរណ៍ថាម្នាក់ហ្នឹងគាត់ធ្វើខុសម្ដងអញ្ចឹងគ្រូប្រមានថាកុំឲ្យធ្វើទៀតណាឬក៏យើងជិះម៉ូតូខុសទៅប៉ូលីសគាត់អត់ទាន់ចាប់ទេលើកទី1អញ្ចឹងទៅគាត់គ្រាន់តែប្រមានយើងថាកុំឲ្យធ្វើអញ្ចឹងទៀតលើក្រោយអាហ្នឹងគេប្រើពាក្យ chui នឹងដែរណោះអញ្ចឹងពាក្យនេះយើងអាចបកបានច្រើនណាគឺយើងបកបានប្រុងប្រយ័ត្នហើយនឹងបកថាប្រមានណាវាមានន័យផ្សេងទៅតាមប្រយោគយើងអាចនិយាយថា chui shite kudasai chui shite kudasai មានន័យថាសូមប្រុងប្រយ័ត្នណាយើងបូកពាក្យ shite kudasai ពីខាងក្រោយនេះទៅវាទៅជាមានន័យថាសូមប្រុងប្រយ័ត្នណាឧទាហរណ៍ថាធ្វើដំណើរឬក៏យើងដើរទៅកន្លែងណាមួយអញ្ចឹងយើងអាចនិយាយថា chui shite kudasai ណាសូមប្រុងប្រយ័ត្នណោះអញ្ចឹងលេងទៅរៀនអានទាំងអស់គ្នា chui មានន័យថាប្រុងប្រយ័ត្នអញ្ចឹងលេងទៅមើលពាក្យបន្ទាប់ ដៃតៃមានន័យថាប្រហែលអញ្ចឹងយើងដឹងហើយប្រហែលមានន័យថាប្រហែលប្រមាណនោះវាអត់ច្បាស់ទេយើងអត់ច្បាស់យើងនិយាយថាដៃតៃនេះប្រហែលប៉ុណ្ណឹងប៉ុន្តែគាត់ទៅពាក្យដៃតៃវារៀងច្រើនមានន័យថាវាមិនមែនប្រហែលនឹងក្នុងន័យភាគរយតិចទេណាគឺបើយើងនិយាយទៅភាគរយវាខ្ពស់ហ่ะឧទាហរណ៍ថាយើងនិយាយថាដៃតៃវ៉ាការុមានន័យថាប្រហែលជាយល់ហើយក្នុងន័យបែបហ្នឹងនេះប្រហែលជាខ្ញុំយល់ហើយអញ្ចឹងដៃតៃវ៉ាការុកន្លែងនេះគឺយើងមានន័យថាប្រហែលហ្នឹងភាគរយច្រើនណាមិនមែនមានន័យថាដៃតៃហ្នឹងភាគរយទៅ50អីទេគឺភាគរយអាចដល់80ណោះដៃតៃកន្លែងហ្នឹងនេះគឺយើងប្រើបែបហ្នឹងនៅពេលដែលយើងលើពាក្យដៃតៃគឺយើងអាចគិតថាភាគរយខ្ពស់មិនមែនភាគរយតិចទេណាប៉ុន្តែវាអត់ប្រកាសថាប៉ុន្មានទេគ្រាន់តែថាភាគរយវាចាប់ពី80ឡើងទៅបើយើងនិយាយថាដៃតៃវ៉ាការុមានន័យថាយើងយល់បាន 80% ហើយណាគឺយើងអាចនិយាយអញ្ចឹងណាតែបើយើងនិយាយដៃតៃស្អីគេផ្សេងអាហ្នឹងគឺវាមានន័យដូចគ្នាមានន័យថាវា 80% ឡើងនោះរបស់ហ្នឹងអញ្ចឹងយើងទៅរៀនអានទាំងអស់គ្នាដៃតៃមានន័យថាប្រហែលអញ្ចឹងយើងទៅមើលពាក្យបន្ទាប់ដាំបូមានន័យថាម៉ាស៊ីនកម្ដៅដាំបូនេះគឺគេប្រើដាក់នៅក្នុងកន្ទប់ព្រោះថានៅស្រុកគេមានខែត្រជាក់ខែធ្លាក់ព្រិលអញ្ចឹងត្រជាក់នៅក្នុងផ្ទះអញ្ចឹងគេប្រើដាំបូនឹងដើម្បីកម្ដៅផ្ទះនេះមានន័យថាគេបើកទៅវាកម្ដៅផ្ទះនឹងឲ្យក្ដៅងុំណាអញ្ចឹងធ្វើឲ្យយើងនៅខាងក្នុងផ្ទះនឹងមានអារម្មណ៍ថាវាអត់ត្រជាក់ណាគឺយើងប្រើដាំបូនឹងឯនេះគេហៅដាំបូណាអញ្ចឹងឥឡូវទៅរៀនអានទាំងអស់គ្នាដាំបូមានន័យថាម៉ាស៊ីនកម្ដៅកន្លែងនេះដូចគ្នាដែរអ្នកទាំងអស់គ្នាឃើញអក្សរនិងនៅពីមុខអក្សរបូអញ្ចឹងយើងអានសំឡេងម៉ូណាមិនមែនសំឡេងណូទេគឺសំឡេងម៉ូណាអញ្ចឹងទៅជាដាំមិនមែនដាន់ទេត្រូវអានថាដាំបូមិនមែនដាន់បូទេណាអញ្ចឹងឥឡូវទៅមើលពាក្យបន្ទាប់ Dempo មានន័យថាទូរលេខអញ្ចឹងទូរលេខគឺការសរសេរពីចម្ងាយនោះមានន័យថាអាការដែលពីសម័យមុនអត់ទាន់មានទូរស័ព្ទអញ្ចឹងគេប្រើទូរលេខនឹងឯងនោះគេហៅថា Dempo នេះភាសាជប៉ុននៅពេលអង់គ្លេសគេដាក់ថា Telegram អញ្ចឹង Telegram កន្លែងនេះមិនមែន Telegram យើងប្រើរាល់ថ្ងៃដែលអ្នកនរគ្នាប្រើទុក send អីទៅតាម Telegram ហ្នឹងទេអត់ទេព្រោះថា Telegram ហ្នឹងជប៉ុនគឺគេអត់ហៅអញ្ចឹងទេគេហៅថា Telegram គឺគេអានតាមភាសាអង់គ្លេសតែម្ដងចំពោះ Dempo ហ្នឹងគឺជាទូរលេខណាគាត់ថាស្មើឥឡូវមិនសូវគេប្រើទេព្រោះឥឡូវគេប្រើទូរស័ព្ទច្រើនសម័យមុនគឺអត់ទាន់មានទូរស័ព្ទគេប្រើ Dempo ហ្នឹងឯងនោះចុះយើងទៅរៀនអានទាំងអស់គ្នា Dempo មានន័យថាទូរលេខចុះយើងទៅមើលពាក្យបន្ទាប់ Don មានន័យថាបន្តបន្ទាប់ឬក៏បន្ថែមទៀតណាអញ្ចឹងឧទាហរណ៍ថាយើងនិយាយថា Don nomimas Don nonde kudasai ឧទាហរណ៍គេនិយាយប្រាប់យើងគេនិយាយមកកាន់យើងថា Don nonde kudasai ឬក៏ Don tabete kudasai មានន័យថា
សូមញ៉ាំបន្ថែមទៀតទៅក្នុងន័យបែបហ្នឹងឧទាហរណ៍យើងទៅលេងផ្ទះគេអញ្ចឹងយើងញ៉ាំនំយើងញ៉ាំផ្លែឈើអីអញ្ចឹងយើងញ៉ាំតិចតិចយើងអត់ហ៊ានញ៉ាំច្រើនអញ្ចឹងគេម្ចាស់ផ្ទះហ្នឹងគេអាចនិយាយថា don tabete kudasai ញ៉ាំទៅមានន័យថាញ៉ាំថែមទៀតទៅណាពាក្យ don ហ្នឹងគឺមានន័យបែបហ្នឹងមានន័យថាធ្វើអីគេមួយបន្តទៀតធ្វើមួយហើយមិនមែនឈប់ទេគឺធ្វើហើយធ្វើទៀតតគ្នាសកម្មភាពហ្នឹងវាតគ្នាណាអញ្ចឹងគេហៅថា don ですねអញ្ចឹងយើងទៅរៀនអន្តរគ្នា don ចឹងនៅខាងក្រោយនេះគឺយើងបូកកិរិយាសព្ទណា don ដាក់កិរិយាសព្ទនៅពីខាងក្រោយមានន័យថាយើងធ្វើសកម្មភាពមួយហ្នឹងបន្តណោះឬក៏បន្ថែមទៀតមានន័យថាមិនមែនធ្វើតែមួយទេគឺធ្វើហើយធ្វើទៀតហ្នឹងគឺយើងនិយាយថា don ចឹងលេងទៅមើលពាក្យបន្ទាប់ eda មានន័យថាមេឃណាចឹងមេឃកន្លែងនេះគឺមេឃឈើเนาะគឺយើងប្រើចំពោះមេឃឈើឬក៏មេឃរុក្ខជាតិហ្នឹងគេប្រើពាក្យ eda ហ្នឹងឯងเนาะចឹងលេងទៅរៀនអានទាំងអស់គ្នា eda មានន័យថាមេឃណាបើមានបន្លែមួយគេហៅថា edamame នៅក្នុងភាសាជប៉ុនគេហៅថា edamame ចឹង edamame ហ្នឹងជាប្រភេទបន្លែម្យ៉ាងដែលខ្មែរយើងគេហៅថាសណ្តែកប្រាំងអ្នកនរនេះខុសសណ្តែកប្រាំងអត់ដែលយើងយកមកឆាឬក៏យើងស្ងោរអាហ្នឹងឯងយើងញ៉ាំគ្រាប់វាហ្នឹងអាហ្នឹងគេហៅថា edamame នេះគឺមានពាក្យ eda ហ្នឹងឯងเนาะហើយបូកជាមួយពាក្យ mame ពីខាងក្រោយមានន័យថាសណ្តែកអញ្ចឹងវាមានន័យថាសណ្តែកប្រាំងហ្នឹងឯងเนาะចឹងយើងទៅមើលពាក្យបន្ទាប់ erabu មានន័យថាជ្រើសរើសអញ្ចឹងយើងអាចនិយាយថា1つ選んでくださいមានន័យថាសូមជ្រើសរើសយកមួយបើថាគេមានរបស់ច្រើនបន្ទាប់មកគេឲ្យយើងរើសតែមួយអញ្ចឹងគេអាចនិយាយថា1つ選んでくださいមានន័យថារើសយកតែមួយទេเนาะឬមួយនៅពេលដែលយើងទៅប្រឡង N នៅពេលដែលយើងទៅប្រឡងភាសាជប៉ុនហ្នឹងក៏ដូចគ្នាដែរនៅពេលដែលគេមានចម្លើយ4 A B C D ហ្នឹងគឺគេឲ្យយើងរើសហ្នឹងឯងเนาะថាតើមួយណាជាចម្លើយត្រឹមត្រូវអញ្ចឹងគេអាចនិយាយថា erabu ហ្នឹងឯងเนาะមានន័យថាជ្រើសរើសយកអញ្ចឹងលេងទៅរៀនអន្តរគ្នា erabu មានន័យថាជ្រើសរើសចុះលេងទៅមើលពាក្យចុងក្រោយរបស់យើង fukai មានន័យថាជ្រៅនេះគឺផ្ទុយនឹងពាក្យថារាក់ឧទាហរណ៍ថាដងនឹងជ្រៅឬក៏ស្រះនឹងជ្រៅគឺយើងប្រើពាក្យ fukai ហ្នឹងឯងเนาะអញ្ចឹងឥឡូវទៅអានទាំងអស់គ្នា fukai មានន័យថាជ្រៅいかがでしたかខ្ញុំឲ្យអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចចងចាំពាក្យទាំង15នៅថ្ងៃនេះចឹងឥឡូវនេះយើងទៅសាកល្បងធ្វើតេស្តទាំងអស់គ្នាដើម្បីឲ្យដឹងថាតើអ្នកទាំងអស់គ្នាចងចាំដែរឬទេចំពោះតេស្តនេះខ្ញុំនឹងចេញជាភាសាជប៉ុនហើយឲ្យអ្នកទាំងអស់គ្នារៀនអាននិងបកប្រែដោយខ្លួនឯងជាភាសាខ្មែរខ្ញុំនឹងទុកពេល3នាទីឲ្យអ្នកទាំងអស់គ្នាដើម្បីអានចឹងលេងចាប់ដើមទាំងអស់គ្នាចំណេះអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់ដែរឬទេចំពោះអ្នកដែលឆ្លើយត្រូវទាំងអស់គឺមានន័យថាអ្នកទាំងអស់គ្នាបានចងចាំពាក្យទាំងអស់នឹងរួចហើយហើយអ្នកដែលមិនទាន់ឆ្លើយត្រូវទាំងអស់គឺអ្នកទាំងអស់គ្នាអាចត្រឡប់ទៅមើលវីដេអូនឹងឡើងវិញហើយត្រឡប់មកសាកល្បងធ្វើតេស្តនឹងម្ដងទៀតそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយ